ត្រូវបង្កេតឧបតិវៈហេតុនេះដែលនាំឲ្យយកជនដៃដល់ឡើងតុលាការហើយនឹងចាត់វិធានការឲ្យបានសុក្រិតដើម្បីការពារស្ថាប័ននិងពលរដ្ឋចិននៅក្នុងប្រទេសប៉ាគីស្ថាននេះតាមសេចក្តីថ្លែងការណ៍របស់ស្ថានទូតចិនក្រមសេរីភាពក្នុងការនិយាយស្ដីមួយបានប្រាប់ឲ្យដឹងថាប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបន្តបិទគប់មនុស្សរាប់សិបនាក់កុំឲ្យបានទទួលសារពីប្រព័ន្ធ Twitter របស់លោកទោះបីតុលាការបានសម្រេចថាសកម្មភាពរបស់ប្រធានាធិបតីរំលោភវិសោធនកម្មទី1នៃច្បាប់រដ្ឋធម្មនុញ្ញក៏ដោយវិជាស្ថាន Night First Amendment នៃសាកលវិទ្យាល័យ Columbia ក្នុងទីក្រុងញូវយ៉កបានផ្ញើលិខិតមួយច្បាប់ទៅកាន់ក្រសួងយុត្តិធម៌អាមេរិកកាលពីថ្ងៃសុក្រដោយប្រាប់ឲ្យដឹងថាប្រធានាធិបតីត្រាំនៅតែកំពុងបិទគប់មនុស្ស41នាក់មិនឲ្យបានទទួលសារពីប្រព័ន្ធ Twitter របស់លោកក្រុមនោះអះអាងថាភាគច្រើននៃអ្នកទាំងនោះដែលត្រូវបានបិទគប់មិនឲ្យទទួលសារតាមប្រព័ន្ធ Twitter របស់លោកត្រាំគឺពួកគេបានរិះគន់លោកប្រធានាធិបតីសួស្តីអស់លោកអ្នកនាងជាទីមេត្រី VOA យើងខ្ញុំសូមជម្រាបលោកអ្នកថាក្រៅពីផ្សព្វផ្សាយព័ត៌មានអំពីប្រទេសកម្ពុជាជាអត្ថបទនិងសំឡេងលោកអ្នកថែមទាំងអាចទទួលព័ត៌មានជារូបភាពវីដេអូផងសូមលោកអ្នកចូលទៅកាន់ youtube.com/voakhmerservice ដើម្បីបើកមើលព័ត៌មានជាវីដេអូថ្មីៗដែលរួមមានទាំងបទសម្ភាសន៍បទយោការនិងព័ត៌មានផ្សេងៗទាក់ទងនឹងប្រទេសកម្ពុជានិងពលរដ្ឋអាមេរិកដើមកំណើតខ្មែរជាថ្មីម្ដងទៀតអាស័យដ្ឋាននោះគឺ youtube.com/voakhmerservice សូមអរគុណមន្ត្រីរដ្ឋាភិបាលនានាជាធម្មតាមិនរីករាយនឹងគេឈ្មោះវិជ្ជមាននៅក្នុងប្រទេសមីយ៉ាន់ម៉ានោះទេហើយកិច្ចខិតខំប្រឹងប្រែងក្នុងការធ្វើកំណែទម្រង់នានាមានភាពយឺតយ៉ាវចាប់តាំងពីប្រទេសនេះបានប្ដូរទៅរករបបប្រជាធិបតេយ្យមកលោកស្រី Oliver Snow នៃ VOA រាយការណ៍ពីរដ្ឋធានី Washington កញ្ញាយូសុធារីនិងអ្នកនាងហុងចិនដាជួនសេចក្តីប្រែសម្រួលដូចតទៅការដឹកនាំរបស់របបយោធាអស់ជាច្រើនទសវត្សរ៍ដែលមិនទទួលស្គាល់ខ្លួនឯងទេថាត្រូវមានការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋទូទៅនោះបានបន្សល់នូវគេដំណែលនៃការមិនទុកចិត្តគ្នាប៉ុន្តែរដ្ឋាភិបាលក្រោយនេះដែលដឹកនាំប្រទេសចាប់តាំងពីឆ្នាំ2011មកគឺជារដ្ឋាភិបាលដំបូងហើយក្នុងរយៈកាល50ឆ្នាំចុងក្រោយនេះដែលត្រូវបានបោះឆ្នោតជ្រើសតាំងតាមបែបប្រជាធិបតេយ្យរដ្ឋាភិបាលនេះបានផ្ដួចផ្ដើមធ្វើកំណែទម្រង់ដែលនៅមានកម្រិតនៅឡើយដែលផ្ដោតលើការធ្វើឲ្យសាធារណជនផ្ដល់ការទុកចិត្តប្រសើរជាងមុននិងការធ្វើឲ្យវិស័យសាធារណៈរបស់ប្រទេសនេះកាន់តែមានប្រសិទ្ធផលថែមទៀតការទទួលស្គាល់ដំបូងបង្អស់មួយរបស់រដ្ឋាភិបាលមីយ៉ាន់ម៉ាចំពោះបញ្ហាទាំងនេះគឺបានចាប់ផ្ដើមនៅក្នុងខែធ្នូឆ្នាំ2012នៅពេលដែលលោកប្រធានាធិបតីថេនសេនបានថ្លែងសន្ទរកថារិះគន់មន្ត្រីរដ្ឋាភិបាលជាច្រើនរូបដែលមិនអើពើចំពោះប្រជាជនប្រព្រឹត្តអំពើពុករលួយនិងមិនមានសមត្ថភាពគ្រប់គ្រាន់បន្ទាប់មករដ្ឋាភិបាលរបស់លោកថេនសេនបានធ្វើឲ្យមានការវិវត្តមួយចំនួនលើកំណែទម្រង់វិស័យសាធារណៈដោយផ្ទេរអំណាចក្នុងការធ្វើសេចក្តីសម្រេចចិត្តមួយចំនួនទៅថ្នាក់រដ្ឋនិងថ្នាក់តំបន់ក៏ដូចជាបញ្ចប់ការគ្រប់គ្រងស្ថិបដាច់មុខលើសេវាទូរគមនាគមន៍ដែលគ្រប់គ្រងដោយក្រសួងគមនាគមន៍និងបច្ចេកវិទ្យាព័ត៌មានចាប់តាំងពីទទួលបានអំណាចក្នុងឆ្នាំ2016មកគណៈបក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានព្យាយាមបន្តធ្វើកំណែទម្រង់ទាំងនោះនៅក្នុងសេចក្តីប្រកាសមុនការបោះឆ្នោតរបស់ខ្លួនគណៈបក្សនេះបានសន្យាថានឹងបង្កើតរដ្ឋាភិបាលដែលនឹងការពារប្រជាពលរដ្ឋដោយស្មារភាពនិងយុត្តិធម៌គណៈបក្សនេះបានសន្យាថានឹងកាត់បន្ថយចំនួនក្រសួងដើម្បីកាត់បន្ថយការចំណាយគណៈបកនេះក៏បានសន្យាផងដែរថានឹងប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយនឹងធ្វើវិសោធនកម្មនិងអនុម័តច្បាប់សម្រាប់ផលប្រយោជន៍របស់ប្រជាពលរដ្ឋលោកប្រធានាធិបតីវិនមីនដែលត្រូវបានតែងតាំងកាលពីខែមីនាឆ្នាំ2018បានជំរុញឲ្យរដ្ឋាភិបាលបន្តកែតម្រង់លើវិស័យសាធារណៈលោកបានថ្លែងកាលពីចុងខែកក្កដាកន្លងទៅនេះនៅក្នុងកម្មវិធីមួយដើម្បីគាំទ្រប្រជាពលរដ្ឋដែលផ្លាស់ទីលំនៅដោយសារតែគ្រោះទឹកជំនន់ថារដ្ឋបាលនេះមិនគួរខ្លាចជាម៉ាស៊ីនសម្រាប់ធ្វើការគៀបសង្កត់ឡើយលោកបានបន្តទៀតថាសិទ្ធិមនុស្សត្រូវតែគោរពហើយរដ្ឋបាលនេះត្រូវតែចាត់វិធានការការពារនិងការពារសេរីភាពនិងសន្តិសុខរបស់ប្រជាពលរដ្ឋមន្ត្រីរដ្ឋាភិបាលតម្រូវឲ្យមានការទទួលខុសត្រូវគោរពកាតព្វកិច្ចមានដំណាភាពសហការនិងបង្ហាញពីការតាំងចិត្តខ្ពស់ក្រៅពីឆន្ទៈនយោបាយដើម្បីកែតម្រង់វិស័យសាធារណៈនេះរដ្ឋាភិបាលនៅតែប្រឈមនឹងបញ្ហាចម្បងជាច្រើននៅក្នុងប្រទេសនេះដោយសារតែទស្សនៈដែលថាមន្ត្រីរដ្ឋាភិបាលត្រូវតែជ្រើសរើសតាមរយៈការបោះឆ្នោតនិងមានការទទួលខុសត្រូវនេះ
ទៅបតែបានជ្រួចជ្រាបក្នុងប្រទេសមីយ៉ាន់ម៉ាបានរយៈពេល2ឬ3ឆ្នាំប៉ុណ្ណោះលោកស្រីយីមុនស៊ូដែលជានាយកប្រតិបត្តិនៃវិទ្យាស្ថានជាតិពុទ្ធិបានប្រាប់ VOA ថាប្រជាពលរដ្ឋមានការខកចិត្តដោយសារតែមន្ត្រីរដ្ឋាភិបាលខ្វះសមត្ថភាពលោកស្រីបានថ្លែងថាមន្ត្រីរដ្ឋាភិបាលមួយចំនួនបានលើកឡើងពីកង្វះសមត្ថភាពដើម្បីជាលេសនៅពេលដែលពួកគេមិនចង់ធ្វើអ្វីមួយលោកស្រីបានបន្តទៀតថានៅក្នុងពេលជាមួយគ្នានោះមន្ត្រីរដ្ឋាភិបាលដែលវ័យឆ្លាតជាច្រើនរូបកំពុងព្យាយាមធ្វើការនឹងកែលម្អអង្គភាពរបស់ពួកគេហើយពួកគេក៏បានចង្អុលបង្ហាញពីចំណុចដែលត្រូវកែលម្អផងដែរជាឧទាហរណ៍លោកស្រីបានលើកឡើងពីលោកសេវថេនដែលជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនៅក្នុងរដ្ឋាភិបាលអាណត្តិមុនថាជាអ្នកដែលបន្ធូរបន្ថយការរឹតបន្តឹងលើសហគ្រាសធុនតូចនិងមធ្យមដែលកំពុងតែដំណើរការនៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយធ្វើឲ្យប្រសើរឡើងនូវសមត្ថភាពរបស់ពួកគេនិងបង្កើនលទ្ធភាពទទួលបានមូលនិធិលោកស្រីបានប្រាប់ថានាពេលបច្ចុប្បន្ននេះការលើកទឹកចិត្តនៅក្នុងអង្គភាពនេះមានកម្រិតទាបណាស់លោកនាងកូកូដែលកំពុងស្រាវជ្រាវថ្នាក់បណ្ឌិតអំពីអំពើពុករលួយក្នុងវិស័យសាធារណៈក្នុងប្រទេសមីយ៉ាន់ម៉ាបាននិយាយថាគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានកែលម្អលើបញ្ហាមួយចំនួនហើយបានព្យាយាមយ៉ាងសកម្មក្នុងការលើកកម្ពស់ភាពជាអ្នកដឹកនាំប្រកបដោយក្រមសីលធម៌ក្នុងចំណោមមន្ត្រីរដ្ឋាភិបាលកាលពីខែវិច្ឆិកាឆ្នាំមុនរដ្ឋាភិបាលបានបង្កើតគណៈកម្មការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយថ្មីមួយហើយ2ឬ3ខែក្រោយមកទៀតរដ្ឋមន្ត្រីក្រសួងផែនការនិងហិរញ្ញវត្ថុជាតិលោកយ៉វិនបានលាឈប់ពីតំណែងបន្ទាប់ពីលោកត្រូវបានស៊ើបអង្កេតលើករណីអំពើពុករលួយលោកនាងកូកូបាននិយាយថានេះគឺជាសញ្ញាបង្ហាញពីកំណែទម្រង់នៅក្នុងវិស័យសាធារណៈទោះជាយ៉ាងណាក៏ដោយលោកបានទទួលស្គាល់ថាសមត្ថភាពក្នុងការអនុវត្តកំណែទម្រង់នៅតែជាបញ្ហាប្រឈមនៅឡើយលោកបានថ្លែងថារដ្ឋបាលនេះបានអនុវត្តកម្មវិធីកំណែទម្រង់វិស័យសាធារណៈប៉ុន្តែការអនុវត្តនៅតែជាបញ្ហាធំនៅឡើយពួកគេមានកម្មវិធីប៉ុន្តែការអនុវត្តនៅតែចោទជាបញ្ហាដោយសារកង្វះសមត្ថភាព VOA មិនអាចតេតោមន្ត្រីរដ្ឋាភិបាលមកពីគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីសុំយោបល់លើបញ្ហានេះបានទេអ្នកវិភាគមួយចំនួនបានរិះគន់លើការកែតម្រង់វិស័យសាធារណៈរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យលោកសេមីនអួងដែលជាស្ថាបនិកនៃមជ្ឈមណ្ឌលរងគូនសម្រាប់ការស្រាវជ្រាវឯករាជ្យបាននិយាយថាប្រជាពលរដ្ឋមីយ៉ាន់ម៉ាបានមើលឃើញថាមានការផ្លាស់ប្ដូរតិចតួចណាស់នៅក្នុងប្រព័ន្ធសាធារណៈចាប់តាំងពីគណៈបកនេះបានឡើងកាន់អំណាចមកលោកបានទទួលស្គាល់ថាគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យប្រឈមនឹងបញ្ហាផ្សេងៗជាច្រើនជាពិសេសវិបត្តិនៅក្នុងរដ្ឋរខាញ់គ្រោះទឹកជំនន់និងដំណើរការសន្តិភាពប៉ុន្តែលោកបាននិយាយថារដ្ឋាភិបាលត្រូវតែដោះស្រាយបញ្ហាកំណែទម្រង់សាធារណៈនេះឲ្យបានលឿនជាងមុនលោកសើមានអួងបាននិយាយថាវាអាចនឹងត្រូវការគណៈកម្មការច្រើនជាងមួយដើម្បីដោះស្រាយបញ្ហាអំពើពុករលួយដែលចាក់ឫសយ៉ាងជ្រៅនៅក្នុងវិស័យសាធារណៈរបស់ប្រទេសនេះលោកបាននិយាយថាវាតម្រូវឲ្យមានការសហការរវាងភាគីពាក់ព័ន្ធជាច្រើនរួមមានទាំងម្ចាស់អាជីវកម្មនិងសង្គមស៊ីវិលផងដែរអ្នកចាំបាច់ត្រូវបង្កើនប្រាក់បៀវត្សរបស់មន្ត្រីសាធារណៈដើម្បីទប់ស្កាត់អំពើពុករលួយទាំងនេះគឺជាគោលដៅរយៈពេលវែងហើយពួកយើងមិនអាចសម្រេចបានទេប្រសិនបើគ្មានការធ្វើផែនការនិងការរៀបចំយុទ្ធសាស្ត្រឲ្យបានច្បាស់លាស់ពីរដ្ឋធានី Washington ខ្ញុំហុងចិនដាខ្ញុំយូសុធារី VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA 2លើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើង khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណកាលពីពេលថ្មីៗនេះលោក Trump បានរិះគន់ប្រទេសចិនថាបានធ្វើបាបកសិករអាមេរិកាំងដោយបានយកពន្ធគយថ្មីលើកសិផលរបស់ពួកគេ
លោកត្រាំបានបង្កើតកម្មវិធីផ្តល់ជំនួយមួយដើម្បីជួយដល់កសិករដែលរងគ្រោះទាំងនោះលោក Ken Bredemir និងលោក Steve Herman នៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅកាលពីថ្ងៃទី25ខែកក្កដាកន្លងទៅនេះប្រធាននៃតំណាងអាមេរិកលោក Donald Trump បានវាយប្រហារដោយពាក្យសម្ដីទៅលើប្រទេសចិនថាបានយកពន្ធគយថ្មីលើកសិផលរបស់សហរដ្ឋអាមេរិកដែលនេះជាអ្វីដែលលោកហៅថាជាការប្រឹងប្រែងមិនបានជោគជ័យមួយដើម្បីទទួលបាននូវអត្ថប្រយោជន៍ផ្នែកពាណិជ្ជកម្មលើសហរដ្ឋអាមេរិកលោកត្រាំបានសរសេរនៅលើ Twitter ថាប្រទេសចិនកំពុងវាយប្រហារលើកសិករអាមេរិកកាំងដែលជាអ្នកដែលចិនដឹងថាខ្ញុំគោរពស្រឡាញ់រដ្ឋាភិបាលចិនធ្វើដូច្នេះដើម្បីឲ្យខ្ញុំបន្តអនុញ្ញាតឲ្យពួកគេកេងចំណេញផលប្រយោជន៍ពីសហរដ្ឋអាមេរិករដ្ឋាភិបាលចិនខូខើណាស់នៅក្នុងការប៉ុនប៉ងដែលនឹងទទួលបរាជ័យរបស់ពួកគេនេះកន្លងមកសហរដ្ឋអាមេរិកធ្លាប់ធ្វើល្អតែពេលនេះគឺមិនដូច្នេះនោះទេកាលពីពេលថ្មីៗនេះរដ្ឋាភិបាលក្រុងប៉េកាំងបានប្រកាសយកពន្ធគយថ្មីលើកសិផលជាច្រើនប្រភេទរបស់សហរដ្ឋអាមេរិកដែលក្នុងនោះមានទាំងសណ្ដែកសៀងពោតស្រូវសាលីកប៉ាសអង្ករក្របធញ្ញជាតិសូហ្គឹមសាច់គោសាច់ជ្រូកបសុបក្សីត្រីផលិតផលទឹកដោះគោក្របធញ្ញជាតិនិងបន្លែជាដើមនេះគឺជាផ្នែកមួយនៃការប្រយុទ្ធគ្នាទៅវិញទៅមកផ្នែកពន្ធគយដែលលោកត្រាំបានធ្វើឡើងជាមួយនឹងប្រទេសចិនដើម្បីធ្វើឲ្យរដ្ឋាភិបាលចិនបើកចំហទីផ្សាររបស់ខ្លួនបន្ថែមទៀតនិងបញ្ចប់នៅអ្វីដែលសហរដ្ឋអាមេរិកយល់ឃើញថាជាលក្ខខណ្ឌស្មុគស្មាញដែលតម្រូវឲ្យក្រុមហ៊ុនអាមេរិកកាំងប្រគល់ព័ត៌មានបច្ចេកវិទ្យាដែលជាកម្មសិទ្ធិរបស់ខ្លួនទៅឲ្យរដ្ឋាភិបាលចិនដើម្បីអាចធ្វើអាជីវកម្មបាននៅក្នុងប្រទេសចិនសហរដ្ឋអាមេរិកមានអំណាចពាណិជ្ជកម្មរ៉ាំរ៉ៃជាមួយនឹងប្រទេសចិនទោះបីជាលោកត្រាំបានបំពោងតួលេខ